្លឹបបាតអាត្រិសូរីម៉ាឌ្រីតបានបដិសេធសំណើទៅប្រាក់ប្រមាណ51លានផោនរបស់ក្លឹបបាតហុងក្រហមលីវើពូលដែលចង់បានកីឡាករខ្សែបម្រើហ្វេដេរីកូវាល់វ៉ាដេខ្សែបម្រើឆ្នាំជូតបេលលីងហាមបានប្រាប់អំពីមូលហេតុដែលគេបានសម្រេចចិត្តក្នុងការមកចូលរួមជាមួយនឹងក្លឹបបាតអាត្រិសូរីម៉ាឌ្រីតក្លឹបបាត់ហុងក្រហមលីវើពូលត្រូវបានគេរាយការណ៍ថាបានផ្តល់ជូននូវសំណើទៅប្រាក់ប្រមាណ51លានផោនសម្រាប់ការផ្ទេរកីឡាករខ្សែបម្រើហ្វេដេរីកូវាល់វ៉ាដេរបស់ក្លឹបបាត់រៀលម៉ាឌ្រីតប៉ុន្តែសំណើនោះត្រូវបានក្លឹបយកនៅឯប្រទេសអេស្ប៉ាញបដិសេធបច្ចុប្បន្ននេះហ្វេដេរីកូវាល់វ៉ាដេគឺជាសសរទ្រូងដ៏សំខាន់សម្រាប់តំបន់បម្រើរបស់រៀលម៉ាឌ្រីតស្របពេលដែលលូកាម៉ូឌ្រីចនិងតូនីគ្រូសគូលែងជាអនាគតវែងឆ្ងាយរបស់ក្លឹបបន្តទៀតផងដែរកីឡាករវ័យ24ឆ្នាំរំនេះបានបង្ហាញខ្លួនយ៉ាងលេចធ្លោនៅក្នុងរដូវកាលឆ្នាំ2022-2023កន្លងទៅនេះដែលបានចូលលេងចំនួន56ប្រកួតសុទ្ធបានបញ្ចូលទី12គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានចំនួន7ដងក្លឹបបាត់រៀលម៉ាឌ្រីតបានបរាជ័យក្នុងការឈ្នះពានរង្វាន់ឡាលីកាពានរង្វាន់ UEFA Champions League ប៉ុន្តែពួកគេបានឈ្នះពានរង្វាន់ Copa del Rey ពានរង្វាន់ UEFA Super Cup និងពានរង្វាន់ Club World Cup ផងដែរដែលថ្មីៗនេះបើយោងទៅតាមរបាយការណ៍ពីកាសែត El Nacional បានឲ្យដឹងថាគ្រូបង្វឹករបស់ក្លឹបបាត់ហុងក្រហមលីវើពូលលោកជូហ្គិនក្លុបមានការពេញចិត្តជាខ្លាំងចំពោះសមត្ថភាពរបស់ខ្សែបម្រាត់សញ្ជាតិអ៊ុយរ៉ុកាយរំនេះនិងបានឲ្យក្លឹបដាក់សំណើទិញយកកីឡាកររំនេះជាមួយទឹកប្រាក់ប្រមាណ51លានផោនដើម្បីផ្ទេរគេមកកាន់ទឹកដីអង់គ្លេសនៅមុនពេលដែលរដូវកាលក្រោយបានចាប់ផ្ដើមទោះបីជាជាណាក៏ដោយក្លឹបបាត់រៀលម៉ាឌ្រីតបានច្រានចោលការដេញថ្លៃនេះភ្លាមៗដោយពួកគេបញ្ជាក់ថាខ្សែបម្រាត់រំនេះមិនមែនសម្រាប់លក់ដូរនោះទេបើទោះបីជាស្ថិតនៅក្នុងកលតិសៈណាក៏ដោយខ្សែបម្រើឆ្នាំជូតបេលលីងហាមបានប្រាប់អំពីមូលហេតុដែលគេបានសម្រេចចិត្តក្នុងការមកចូលរួមជាមួយនឹងក្លឹបបាត់អាត្រិសូរីម៉ាឌ្រីតកាលកុចំណត់ថ្មីរបស់ក្លឹបបាត់រៀលម៉ាឌ្រីតនោះគឺខ្សែបម្រើជូតបេលលីងហាមបានបញ្ជាក់អំពីមូលហេតុដែលគេសម្រេចចិត្តក្នុងការមកចូលរួមជាមួយនឹងក្លឹបបាត់នៅឯប្រទេសអេស្ប៉ាញនៅពេលដែលផ្ទេរចាក់ចេញពីក្លឹបបាត់បូរីសដតម៉ាន់យ៉ាងណាមិញរៀលម៉ាឌ្រីតបានប្រកាសអំពីការបញ្ជាក់ការចុះទៅលេខាទិញយកកីឡាករជូតបេលលីងហាមជាផ្លូវការកាលពីម្សិលមិញបន្ទាប់ពីមានចចាមអារម្មណ៍ស្ទើរតែពេញមួយរដូវកាលទៅហើយថ្លែងនៅក្នុងសនសុដ្ឋសារព័ត៌មានជាលើកដំបូងរបស់គេក្នុងនាមជាកីឡាកររបស់ក្លឹបបាត់រៀលម៉ាឌ្រីតថ្មីៗនេះបេលលីងហាមបានបង្ហាញថាកត្តាធំមួយសម្រាប់គេក្នុងការទៅចូលរួមជាមួយនឹងក្លឹបបាត់រៀលម៉ាឌ្រីតគឺនៅពេលដែលឃើញអំពីក្លឹបបាត់អាត្រិសូរៀលម៉ាឌ្រីតយកឈ្នះលីវើពូលក្នុងវគ្គប្រដាច់ប្រត់ពីរង្វាន់ក្របខ័ណ្ឌ UEFA Champions League កាលពីឆ្នាំមុនខ្សែបម្រើបេលលីងហាមបាននិយាយថាខ្ញុំនៅមើលការប្រកួតវគ្គប្រដាច់ប្រត់នៅពេលដែលរៀលម៉ាឌ្រីតបានជួបឈ្នះលីវើពូលនោះគឺជាកត្តាដ៏ធំមួយក្នុងការសម្រេចចិត្តរបស់ខ្ញុំសម្រាប់ការចូលរួមជាមួយនឹងរៀលម៉ាឌ្រីតខ្ញុំចូលរួមជាមួយនឹងក្លឹបដ៏អស្ចារ្យបំផុតនៅក្នុងពិភពលោកហើយវាមិនមែនដោយសារតែលុយនោះទេ